នេះយើងមានសំណាងជុំគ្នាព្រឹងពេលលីរីងរីក្នុងមីមិនតែស្រឡាញ់រួមអើងពីទឹកនឹងជីវិតនឹងដើរនឹងស្មើពេលលីក្លីដែលយើងបានស្គាល់គ្នាមិនទាមទារមិនអត់នឹងបំភ្លេចនៅដណ្ដើមដងជាប់សំបានដំណើកំសាន្ត SX ដល់តែមួយពុនលោកជួយនៅភាពរីរីសំបានយើងចិត្តបែបនេះទាំងសំលេងអានខានមិនចិត្តដោយអនុសាសន៍សាររួមគ្នាយើងចិត្តបែបនេះហើយមិត្ត SX ដល់វេលាបាញ់ចុងតែមួយដកលើកចង់សឹងសាយើងបានជួយទាំងអឡៃវាមិននឹងគ្រូធ្លាប់វាចាសំដីរូបគ្នាទេកូនសំណាងជុំគ្នាព្រឹងវេលារីងរែកក្នុងមីមិនតែស្រឡាញ់រំអើងពីពិតនឹងជីវិតមិនដើរនឹកស្មានពេលនេះក្លីដែលយើងបានស្គាល់គ្នាមិនទាមទារមិនអាចនឹងបំភ្លេចនៅដំណាក់ដងជាប់រំលឹកមិនអាចពេញទេសំបានដំណើកំសាន្ត SX ដល់តែមួយពុនលោកគ្រូនៃភាពរីរីសំបានយើងចិត្តបែកនេះទាំងសំលេងអានអានមិនចិត្តដោយអនុសាសន៍ចូលរួមគ្នាយើងចិត្តបែកនេះហើយមិត្ត SX ដល់ពេលវាបាញ់ចំក្នុងតែមួយនោះនេះដំសឹកសាយើងបែកជាទាំងអានវាមិននឹងគ្រូធ្លាប់វាចាសំស្ដីរូបភាពពេលកូនលោដំណើកំសាន្ត SX ដល់តែមួយពុនលោកគ្រូនៃមួយគ្រីសំបានយើងចិត្តបាក់ពីតែសំរេចអានអាយមិនចិត្តណៃអនុសាសន៍រួមគ្នាយើងចិត្តបែបនេះហើយមិត្តអេសអេងដំវេលាបាញ់ចំក្នុងពេលមួយដូចលេងចំសឹងសាយយើងបាក់គ្នាទាំងអារ័យវាមិននឹងគ្រូធ្លាប់វាចាសំដីរួមគ្នាពេលខនលងលាមិននឹងគ្រូធ្លាប់វាចាសំដីសូមសាងក្តីសុខរីងគុំ